ក្រុមកីឡាតៃក្វាន់ដូ ITF អាស៊ីអឺរ៉ុបទទួលបានមេដាយច្រើនជាងគេពីការប្រកួតកីឡាអាដាមសិក្សាថ្នាក់ជាតិ2024 We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកជាលទ្ធផលពីការប្រកួតរយៈពេល4ថ្ងៃក្រុមសកលវិទ្យាល័យអាស៊ីអឺរ៉ុបទទួលបានមេដាយ10គ្រឿងដែលមានមាស4គ្រឿងប្រាក់2គ្រឿងនិងសំរឹទ្ធ4គ្រឿងក្រុមកីឡាតៃក្វាន់ដូ ITF វិទ្យាស្ថានខេមអេតបានមេដាយមាស4គ្រឿងប្រាក់2គ្រឿងនិងសំរឹទ្ធ3គ្រឿងសរុប9គ្រឿងក្រុមសកលវិទ្យាល័យ Western សាខាខេត្តកំពង់ចាមទទួលបានមេដាយមាស2គ្រឿងប្រាក់2គ្រឿងនិងសំរឹទ្ធ1គ្រឿងសរុប5គ្រឿងសកលវិទ្យាល័យ Western បានមេដាយមាស1ប្រាក់3និងសំរឹទ្ធ4សរុប8គ្រឿងវិទ្យាស្ថានបច្ចេកវិទ្យាប្រាជ្ញាសាស្ត្រខេត្តកំពង់ស្ពឺបានមេដាយមាស1គ្រឿងប្រាក់2គ្រឿងនិងសំរឹទ្ធ4គ្រឿងសកលវិទ្យាល័យ Life បានមេដាយមាស1ប្រាក់2និងសំរឹទ្ធ2សរុប5គ្រឿងចំណែកសកលវិទ្យាល័យស្វាយរៀងបានមេដាយសំរឹទ្ធ4គ្រឿងគួរដឹងដែរថាការប្រកួតកីឡាតៃក្វាន់ដូ ITF នៃព្រឹត្តិការណ៍កីឡាដំសិក្សានិងមធ្យមសិក្សាបច្ចេកទេសថ្នាក់ជាតិឆ្នាំ2024មានសរុប13វិញ្ញាសាចែកចេញជា2ផ្នែកគឺមេគុន4វិញ្ញាសានិងប្រយុទ្ធ9វិញ្ញាសាដំណើរការពីថ្ងៃទី19ដល់ថ្ងៃទី22ខែសុភានៅសាលសកលវិទ្យាល័យភូមិន្ទភ្នំពេញមានកីឡាករ30នាក់និងកីឡាការិនី22នាក់We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAMI Sport ដើម្បីកីឡា